មកធ្វើអីហ្នឹង នេះនោះឃើញតែការងារមកព្រឹកណាហត់ចង់ដាច់ខ្យល់មានពីណាគេមកអើតកជួយធ្វើអីសោះនេះ អូយកដៃទៅដាក់ក្នុងទៅអីវិញ អឺហើយចុះខែបុណ្យខែទៀនខែភ្ជុំនេះមេឃភ្លៀងរាល់ថ្ងៃវាប្រពាក់ប្របាច់អញ្ចឹងថត់ណាមិននេះណាមិនស្រួលអូនខំធ្វើតាំងពីព្រឹកដល់ល្ងាចឥឡូវម៉ោង4ម៉ោង5ទៀតនេះហត់មែនតើម៉ោងសំបីតបាយក៏មិនតបានញ៉ាំដែរតែដើម្បីឲ្យស្រួលជិះស្រួលអីចឹងណាណាមួយខែភ្ជុំខែបុណ្យខែទៀនហើយបើអត់ធ្វើទៅគឺដឹងតែប្រពាក់ប្របាច់មេឃភ្លៀងមកអូយ អូយខ្ញុំអ្នកធ្វើដល់ហ្នឹងយើងធ្វើមកសម្ដែងធ្វើថ្ងៃនេះឡើងបែកញើនេះអត់ចងាប់ហើយជួលខ្ញុំមកទេ500 អូយតំប៉ិតជួលឯងមកទេ500 ហ្នឹងហើយហើយមកធ្វើយកមុខ នេះខ្ញុំអ្នកធ្វើតើ ខ្ញុំអ្នកធ្វើម្នាក់ឯងនោះ មកក្បាលវាហ្វឹតតែញើសនោះមែន ខ្ញុំអ្នកធ្វើតើ ឯងមកទី500 ឥឡូវរុញតែមើល ឥឡូវបានមកទីហើយ អូខ្ញុំបានខែជា7 8អាទិហើយហត់ណាស់ មកតែមិនបានហ៎ជាបោកគេដែរបោកគេខ្ញុំមកធ្វើដែរ មានពេលអាណាទៅធ្វើការងារអស់ហ្នឹងអូបើរវល់លៀបលេសឹងអើយមួយគៀកភ្ជុំផងនេះរវល់ថែសាច់ថែស្បែកចឹងបងបងណាដែលចង់មកស្បែកសលឿនសទន់ភ្ជុំអាចមកសាក់ប្រើជាមួយនឹងឈុតលេ Felix បានណានៅសល់តែមួយខែទៀតគឺដល់ហើយប្រយ័ត្នរលេណាលាបសអត់ទន់ភ្ជុំអាចប្របុកលាបជាមួយនឹងលេ Felix បានលាបឃ្លុំលាបឃ្លុំធានាថាសខ្ចីមកពិសេសអ្នកទាំងអស់គ្នាអាសា scrub ជាមួយនឹង scrub បល័យទឹកឃ្មុំព្រៃរបស់ខ្មែរយើងផងណាដើម្បីបំបុកឲ្យសាច់យើងនឹងកាន់តែម៉ត់ហើយលាបលេឆាប់ចូលទៀតជាមួយនឹងលេ Felix នេះគឺថាសលងសក្រាស់សម៉ត់សថ្លាចេញពីខាងក្នុងមិនត្រឹមតែធ្វើឲ្យស្បែកយើងសស្អាតហើយមានសុខភាពល្អឯណាថែមទាំងជួយរកបញ្ហាស្បែកដែលខ្មៅខ្លាំងបែកសង្វាឡើងអាចរុយទៀតស្បែកស្ងួតគ្មានសំណើមមិនសឯហ្នឹងដាក់មួយឈុតនឹងមក។